អូលោកតាម្ចាស់ទឹកម្ចាស់ដីឲ្យលោកតាប្រពុំឲ្យសូមជួយឲ្យកូនចៅមានភ្ញៀវមានអតិជនចូលច្រើនច្រើនមកសាធុសាធុអុយមានភ្ញៀវមែនស័ក្តិសិទ្ធិមែនអូយអរគុណច្រើនហើយលោកតាលោកតាអើយអូយទៅទទួលអតិជនសិនជំរាបសួរបង អឺសម្រាប់សូ ចា ហើយចូលអានតិចមើល អីគេបង អានឲ្យចូលអានតិចមើល អូយអាប៉ែនេះនិយាយឲ្យឆ្លើយម៉េះ អានឲ្យចូលអានតិចមើល បងអើយបងបាយមកជួយអូនតិចមើល ចូលមិនឲ្យវាចូលអានវាហៅប្តីវាមក ដៃនៅក្រោយ បាយមកអាប៉ែនេះនិយាយស្រាប់ជួយអូនជួយអូនបាយមើល អីគេ នេះវានិយាយជួយអូនជួយអូន អើយ វាវានិយាយយ៉ាង វានិយាយស្រាប់ជួយអូន អើយអើយអាស្កូតអើយអាស្កូតយោ ប្រពន្ធអញការអស់ទាំងលុយឯងមកសុំមួយសុំមួយមិនមែនរបស់ព្រាណា អានឲ្យប្រពន្ធឲ្យចូលអានអើយអាស្កូតយោឲ្យស្រាប់អានសិនបានឲ្យប្រពន្ធឲ្យចូលអាន ឯងភ្លឺឯងភ្លឺ បង បែរអូន គាត់ចង់ឲ្យយើងជួយគាត់ ហើយឲ្យជួយអី អើអញនិយាយដូចមិនអីត្រូវ អូយ ហើយចាបងឯងមិនប្រាប់បង អើវាយអត់ចិត្តងាប់ សុំមួយសុំមួយអញការអស់ទាំងលុយឲ្យសុំមិនកើតណា ឥឡូវ ឲ្យជួយអីជួយ អានឲ្យចូលមើលម៉ូតូអានឲ្យទិញម៉ូតូជិះនេះ អូទីរត់ទិញម៉ូតូ អើ បងឯងបញ្ញាប់ទៅហៅបងឆ្លើយឆ្លំឆ្លើយឆ្លំឥឡូវមើលម៉ូតូមានគ្រប់ម៉ាកម៉ូតូហាងបង អាស្កូត បងនេះគាត់មើលម៉ូតូបង អើមានតម្លៃឲ្យប្រហែលខ្លះ អើតម្លៃមានចាប់ពី1000ជាង 1000អាស្កូតស្អីអានោះអាតម្លៃ20ម៉ឺន វ៉ា 20ម៉ឺន ម៉ែអាណាវាកតាប់ប្រមាបេអីមករកទិញម៉ូតូតម្លៃ20ម៉ឺនមិនអា អានទិញទិញណាតម្លៃ20ម៉ឺនហ្នឹងអានទុកទៅដឹករើចាយ អូគេរកខាងរកស៊ីអេចាយឲ្យគ្នាទិញអាថ្លៃពេកក៏វាអត់នេះដែរ ឥឡូវឥឡូវមាន ហ៎ ឥឡូវអាតម្លៃ20ម៉ឺនមានអត់ 20ម៉ឺន អឺ យើងដូចនៅសល់មួយ យកយកអាណាម៉ាស៊ីនអាល្អ OK OK គូពេក អានេះអានេះបាននិយាយត្រូវនេះអើ បងចាំផ្លែតប្តីខ្ញុំទៅយកម៉ូតូមកហីអាហ្នឹងសមជាមួយបងឯងហ្មងចាំតិច អឺអឺ លុបមកដល់ល្មម ជុំកដុំសែ នេះនេះ 20ម៉ឺនរឹង 20 20ម៉ឺ ម៉ឺន ននេះបង 20ម៉ឺន អើអានេះ អានេះបងអត់កុំអីបងអត់លក់ទៀតណាឯណាដូចអានឹងគូប្រេងមកអូនឯងមក អឺអឺអឺ មកលៀងនៅតាអានឹងមួយ អាហ្នឹងល្អមក ហើយទឹកថ្នាំអត់បុកអត់ប៉ះ អត់ប៉ះ ម៉ាស៊ីនមូលមែនមែនតប៉ែតមូល មិនប៉ះទេណា ហើយចង់ឲ្យចង់បើសិនអានយកអានចេញឲ្យអានអានជីបានហើយមួយថ្ងៃអានយកមកលក់ឲ្យវិញ អូខេទទួលទិញ ទៅចេញទៀតអើស្អាតមើលមែនតើ ស្អាតបងស្អាត ឡើងទី ឡើងខាងមើល អឺម៉ូតូអានទៅចេញវាព្រឹកបាញ់ឥឡូវជិះទៅខូចទៀតវាច្បាស់ណាវាធានាឲ្យអានជិះអត់ខូចហើយឥឡូវអានជិះអានទិញព្រឹកមែនឥឡូវជិះមកខូចបាត់ទៀតអត់អីទេហើយអូស៊ីបោកអានអានហ្វែបែងនៅស្រុកអានណាអានឲ្យដេកដេកអានឲ្យសសកុំស្លូវជាមួយអានអានយកម៉ូតូនេះទៅលក់ឲ្យហើយវិញហើយអូស៊ីបោកអានហើយអានធានាជាមួយនឹងអានច្បាស់ណាស់ អើយលោកឯងលោកមកព្រឹកអីបានតែមួយម៉ួយគាត់មកបាទ យកបានតែមួយមួយហ្នឹងឯង បាទមួយម៉ួយសយហ្នឹងគេនេះវារកស៊ីវាមិនទៀងទេបាទថ្ងៃណាដាច់ខ្លាំងយក4 5គ្រឿងបាទថ្ងៃនេះអញ្ចឹងបាទមករួចអំបិលជេង អាអាពីនេះអានហ្វែអាពីនេះឯណា អាមិនអូន អានហ្វែឲ្យចេះលយ ហាកុំ កុំផ្លែ ផ្លែ សិនតាមអានមិនខ្លះ អត់ចង់យ៉ាថាម៉េច អាថាម៉ូតូឲ្យជិះបុកជិះអត់បានជិះអត់ខោត អើ អានជិះយកទៅមកហ្វឹកឥឡូវឲ្យឃើញអានបដើមកវិញធាក់អត់ឆេះសោះ ឥឡូវខូច អើ ហើយខូចឲ្យយកមកទៅអីឯងមិនយកទៅជាង អាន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 យកមកលក់ឲ្យឲ្យវិញ អូឯងចង់លក់ អើ អឺអញទិញទៅ អេ ទិញចូលវិញ អេអេអេ រឿងអត់ឲ្យខូចម៉ួយខូចអីទេ អាហ្នឹងបានប្រកាន់ អញទិញចូលវិញ អេអេ ឥឡូវម៉ូតូឯងទិញទៅ20ម៉ឺនណាអើអញឲ្យ2ម៉ឺន ចំកដុំសែបអាស្កូតអានទៅទិញព្រឹកមែនណាឲ្យអាន20ឲ្យអានតែ2ម៉ឺនខាត8 10ម៉ឺន អើ អានបាយឲ្យចេះដល់អានទៅទិញមកព្រឹកមែនណា ឥឡូវឯងសុកចិត្តអត់ អានអត់លក់ អត់លក់អើបើឯងអត់លក់អញបាយដូរឲ្យអញបាយដូរឲ្យ អ្នកស្រឡាញ់ទៅនេះ អើឯងបាយដូរ អឺអឺបាយដូរ ឯងបាយដូរនិយាយអត់មានទេមកមកហ្នឹងខូចប្រ អឺអឺ អត់មានកលេចក្លុចទៀតឯងចាំផ្លែតអញបាយដូរឲ្យអឺអូនេះ អឺស្អីគេ នេះ ស្អីគេ អញបាយដូរឲ្យ បាយដូ បាយដូរបច្ចេកឯងបីកញ្ចប់ បាយដូរបច្ចេកអាស្កូតឯងដូចដូរស្កែហី ហើយបាយយកលុយវិញ 20000ហ្នឹងហើយចាយអត់បានរួចមួយថ្ងៃទេតែបើឯងយកមកចេញ3កញ្ចប់ដែលវាយដូរនេះឯងស៊ីបាន3ខែមើលទេយកទៅយកទៅ បានហើយទៅខ្ញុំមក ចូលកណ្ដុំខ្សែម៉ូតូអញ200,000មកដូរប៊ីចេង3កញ្ចប់ ស្រ័យយំស្រ័យអញទ្រាំបានលោអាបងមួយនោះបងសួយអញសួយទៀត វាមិនអែម៉ែអាណាចេញម៉ូតូអញលក់ឲ្យវាវិញដូរវាឲ្យប៊ីចេងអញ3កញ្ចប់ហើយវាបានដល់ធ្វើបាបបានដល់បរោះស្មោះស្នេហ៍ដល់អញទេ បងម៉ៃមកពីណាពីណៃហ្នឹងខ្ញុំហាមហាមកាន់បិជែង3កញ្ចប់មក ហើយអញទៅចិត្តអញទៅទិញម៉ូតូវាពេលព្រឹកម៉ូតូខូចល្ងាចឡើងអញយកទៅលក់ឲ្យវាវិញវាឲ្យប៊ីចេងអញ3កញ្ចប់ ពុទ្ធោហាងម៉ូតូខ្ញុំនេះហាងលក់ម៉ូតូទំនើបខ្ញុំនេះម៉ូតូមួយកណកដឹកបាយមកមើល ពុកម៉ែបងប្អូនណាខ្លះដែលចង់បានសេវាកម្មរំលោះសម100%មកមើលជាមួយនឹងហាងលក់ម៉ូតូសុវិចិត្រហើយឯកសារងាយស្រួលទេមានតែញ៉ាំបានហើយនឹងសភៅគ្រួសារហើយសម្រាប់ការរំលោះវិញកាន់តែស្រួលទៀតអត់ចាំបាច់មានលុយកក់អត់ចាំបាច់មានអ្នកធានាហើយក៏អត់ទាមទារទ្រព្យបញ្ចាំដែររំលោះដោយភាពទុកចិត្តរំលោះដោយភាពងាយស្រួលចាដាក់ឯកសារឲ្យដកម៉ូតូមានកដោថែមជូនរហូតដល់15មុខ។